អេសម្រួលសម្រួលមើលកណេះគីឡូម៉ាន65 65អឺបងសិហៃវាយគីឡូម៉ាន់ឲ្យធ្លាក់ខ្ញុំ651 53បាទអឺនេះអឺអីគេអូម៉ាធ្លាប់ចាញ់បញ្ញាហ្នឹងគាត់ថាបញ្ញាអត់មានអីល្អមកតទេអឺមានមួយដែរមានដែរគេហៅថាកម្លាំងបាទបាទមិនដែរបងសិហៃយល់ដូចអូម៉ានិយាយឯងអឺបញ្ញាកប៉ិតគាត់មានទាំងអស់បាទគាត់មានទាំងអស់ប៉ុន្តែបើតាមដឹងថាបញ្ញាអីនិយាយបញ្ញាត្រូវភ្នែកមើលអត់ឃើញហ្នឹងមើលឃើញតែថាត្រូវ3ហើយត្រូវ3ប្រមជគងក្រៅភ្នែកទៅមើលឃើញឃើញបាទហើយបងសិហៃគិតថាមិនដែរលើកនេះតាំងឯព្រោះមែនតែនទៅថ្ងៃដែលបញ្ញាប្រកួតហ្នឹងគឺទឹកមួយអាចថាគេទឹកមួយមួយគេមិនមែនថាអាចយឹមគាត់ខ្ញុំឲ្យគេបងប្អូនខ្លួនឯងតែនិយាយថាឲ្យគេហ្មងបាទចុះលើកនេះមកដល់ទឹកដីអូម៉ាហ្មងអូម៉ាថានិយាយទៅអូម៉ាថ្ងៃហ្នឹងគាត់ចាញ់ហើយចង់លេងវាបញ្ញាមិនឈុតទៀតហ្មងឥឡូវហ្គេនស្បឺកដាក់ឲ្យជួបនេះបាទគាត់ថាថ្ងៃហ្នឹងដឹងតែតឹងតែងតឹងខ្ញុំថាតឹងតែងបាទតឹងតែងព្រោះដោយសារការវាយនៅខ្មែរអូម៉ាបាទីឌីគាត់គាត់លឿនបាទទឹកទី1គាត់គិចលឿនហើយប៉ុន្តែគាត់អត់សល់បានគាត់និយាយថាគាត់សល់បានហាត់គាត់ប្រាប់តាំងពីពេលទៅបាទគាត់ថាគាត់សល់បានហាត់ពេញហ្នឹងបាទតែចាំមើលជាក់ស្ដែងបាទអឺបញ្ញាថាអីគេមានបលាអីតិចតិចដែរមានបលាតិចតិចដែរទុកចាក់បាទហើយគីឡូបញ្ញាគីឡូម៉ានឡើយគីឡូ69ហ្មង69ហើយវាយ6ម៉ាន7អូធ្វើ2គីឡូ2គីឡូបាទបងសិហៃធ្វើម៉ានគីឡូបងខ្ញុំហើយខ្ញុំស្រក់អស់2គីឡូកន្លះហើយតែអញ្ចឹងនៅសល់មួយគីឡូកន្លះទៀតបាទបងសិហៃខ្ញុំស្គាល់បងក៏យូរដែរណាហើយនេះលើកទី1ខ្ញុំបានមកមើលវាយផ្ទាល់វាយផ្ទាល់បាទបងបាទចាំមើលគ្រូក្មេងគេហៅថាកាឡាកពុលល្បិចបាទតិចនិចកាឡាក្បាច់តែតែអត់មានកម្លាំងអត់ស្រួលទេណាកម្លាំងបាទអត់ទេបាទបងប្អូនបញ្ជាក់ឡើងវិញបញ្ញាប៉ះអូម៉ាវាយមិត្តភាពបងសិហៃវាយដើមខ្សែក្បាត់ចុះការហាត់បញ្ញាឮថាគេអីថប់មិនវាដកដង្ហើមវាអត់សូវដល់គ្នាបងពួកយើងចូលស៊ីបងផុតដង្ហើមបាទចុះបងសិហៃមកមុនដំបងអញ្ចឹងដែរឬក៏បងស្បីដំបងអញ្ចឹងដែរឬខ្ញុំមកដំបងខ្ញុំអត់តាត់ស៊ីទេខ្ញុំមកកាន់ស៊ីពីគេតិចពេកហើយគេធំទៀតអូតាត់ឡើងដាំងនេះដៃហ្មងបាទបងតាត់ដល់អត់ស្រួលដៃទេបាទអញ្ចឹងហើយណាមួយតាំង2ថ្ងៃហាត់បាន2ថ្ងៃនឹងបងអូបាទបាទតាត់សមអូខេតាត់សាយវាអត់សូវកើតតាត់សាយដូចបាទឈឺជើងវាតិចបាទអញ្ចឹងលើកនេះតាំងឫធូចាំមើងថ្ងៃ2របស់គ្នារួមតែបងសិហៃអរគុណបាទអរគុណ